ើដំណើរឆ្ពោះទៅកាន់ព្រៃមេត្តាធម្មជាតិដែលស្ថិតនៅក្នុងភូមិស្រែច្រាបឃុំត្រពាំងជោស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺលោកលោកស្រីដែលបានមកដល់ទីនេះគឺយើងឃើញមានដើមឈើដោះនៅជុំវិញនៅក្នុងតាមដងផ្លូវហើយមានមលប់ត្រឈឹងត្រឆៃมันមានកម្ដៅពន្លឺព្រះអាទិត្យរំខានដល់ការធ្វើដំណើររបស់យើងទេចាំឃើញថាមានសម្រាប់ទេសភាពស្អាតមែនតើណាអានេះគឺញាតិញោមតែគាត់បានចេញមកពីខេត្តតាកែវមកកាត់ទីនេះដើម្បីទស្សនានៅព្រៃធម្មជាតិដែលបានថែរក្សាដោយព្រះសង្ឃគង់នៅទីនេះផ្ទាល់គឺកំពុងតែធ្វើដំណើរចូលទៅកាន់ព្រៃមេត្តាធម្មជាតិនៅខាងមុខនេះគឺនេះគឺជាកន្លែងសាងសង់នៅសាលាបានមកកលឹងមកជីកឲ្យជាប់និស័យអូដូចស្រួលដូចស្រួលចង់ទៅចរនេះគ្រូថាដីខ្សាច់នេះគ្រូឯងតាមនេះមកជុំវត្តណាណាទេជីកថ្មីជីកថ្មីចុះមកថ្មីទាំងអស់ថ្មីអស់ចឹងឲ្យមុនវងកាប់មុនអត់ដឹងយកវងនោះមកຕ້ອງឡាប់ហើយទៅចាំចាំបានដីភ្លុំដាំលោងដាំហ្នឹងហើយភ្លេមកអត់ចេះងាប់
mơm thiệt. Chọp ắt thần ha. Đẹp tập chút chút. Lồng mí đang mơm mấy anh?